ួរមកទេទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកទស្សនានៅខេត្តកំពង់ស្ពឺនៅខាងក្រៅខ្នងខ្ញុំនោះគឺជាភ្នំហើយទីទៀតនេះខ្ញុំនឹងទៅទស្សនានៅកន្លែងការនៅសួនកាត់នោះបងសំណាងអ្វីឲ្យស្រីជួបងអូនជាកុលាបមួយដងដល់នៅដែរដងស្ទឹងកំពង់ស្ពឺសៀកកងភ្នំតូចយំមរណ្ដំគួព្រឺមេត្រាចាំងចោលពន្លឺអកំពង់ស្ពឺជុំរើស្នាព្រួញស្នេហ៍បាញ់ចំសណ្ដំដួងចិត្តមេឃអើយកុំនៅងងឹតជួយវែកជួងចិត្តឲ្យផុតជួងខ្មៅទាំងប្រលឹងអូនកុំមកសើបងសុំស្នាចិត្តពីលទៅរៀបចំជាផ្លូវវាស្នាសុំពូជារក្សាខ្លាចផ្លឹងសុំផងបងស្ម័គ្ររូបអូនស្មងដូចជាទឹកជ្រោះហូរលើថ្មដាជំរាបសួរមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកទស្សនានៅចំការផ្កាពណ៌លឿងដែលមានរាប់រយហិកតានៅខាងក្រោយខ្ញុំនេះគឺចំការផ្កាលឿងតោះយើងទៅថតរូបទាំងអស់គ្នាស្រីដាស្រីឲ្យបងទឹកជួបក្លិនខ្លែបនួនអូចិត្តនេះសូមសងមិនឲ្យបាត់បងមានយកបានទាំងសូមជួយធ្វើសាអូស័យអ
ំមើលក្នុងនេះខ្ញុំហៅទៅមកមកដល់ចំការផ្កាហើយនៅកន្លែងនេះមានការជាច្រើនហើយនៅខាងក្រោយខ្ញុំនេះមានភ្នំដ៏ធំអីឲ្យស្រីតោះយើងទៅមើលទាំងអស់គ្នាអូនជាកុលាបមួយដងដងនៅដែរដងស្ទឹងកំពូស្ទឹងប្រសិទ្ធកងភ្នំទៅជុំមរណ្ដំគួរព្រឺមេត្រាចាំងចោលពំលឺកំពុងស្ទើរជុំរឹងស្នេហ៍រួញស្នេហ៍បាញ់ចំសណ្ដំដួងចិត្តមេឃអើយកុំនៅងងឹតស្នេហ៍សប្បាយណាស់គឺដល់ណាជាអង្គរឹងវាស្នាយល់ទួងចិន្តានៃយើងទាំងពីរសំសាយនេះសៃដាស្រីឲ្យបងដឹកជាប់ក្លិនផ្លែនួនអូជាតិលីងសូមសងមិនឲ្យបាត់បងមានយកបានដឹងសូមជួយធ្វើសាងសៃផងចាឈ្មោះកុលាបមួយតងគឺជាកុលាបតងស្ទឹងស្នេហ
ំណាងអ្វីឲ្យស្រីជួបបងអូនជាកុលា